compare devo dirlo. ដោយតែយើងពីរឡប់ប្របីផោចចំខ្លៃដែលអ្នកសម័យគឺគំវៃដែលអ្នករំបីហើយទៅមិនរួចសិល្បៈនៃការសាំងហាក់កំពុងតែពេញនិយមបើសិនអ្នកមិនចង់ខកចិត្តសុំអ្នកប្រឹក្សាជាមួយនឹងខ្ញុំចំរីនេះនឹងឲ្យយើងបោះស្រាយចំណងអ្នកឲ្យសូត្រតាមញញឹមមិនដែលស្រពោតឲ្យស្ទីវ៉េ Here we go សាំងតែពុកពេញទៅដោយអត្តន័យបានមកកំនឹងពីពេជ្រដែលអ្នកចង់កត់ត្រាទុកដល់មានតម្លៃឆាប់ចូលមកតែអ្នកនៅរកចាប់ជាធ្វើវៃខ្ញុំជំនាញឲ្យមានសាដៃដែលស្មីអូស៊ីស៊ីដែរខ្ញុំនឹងបង្ហាញអ្នកឲ្យដឹងឲ្យបានច្រើនច្រើនជាងនេះខ្ញុំនឹងបង្ហាញអ្នកឲ្យដឹងពីសំស័កច្រើនជាងនេះអ្នកដែលមានសំទាំងអស់មិនមែនសុទ្ធតែជា gangster អ្នកដែលមានសក់ក៏មានប្រកបជាមនុស្សល្អដូចនេះគួរតែមើលឲ្យច្បាស់មុននឹងដកកំបិនមកចាក់អ្នកខ្លះនិយាយ